អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីដឹងការពិតហើយលោកអុកញ៉ាឌួងឆាយដែលចិត្តបង្ហោះសារបែបនេះលើកដំបូងក្រយធ្លីការលេងលះគ្នាចាថាតើលោកអុកញ៉ាឌួងឆាយបានបង្ហោះសារបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាសូមរំលឹកឡើងវិញថាកាលពីពេលថ្មីថ្មីនេះនៅលើបណ្ដាញសង្គម Facebook period របស់ល yeah, no ោកអកញ្ញាចិត្តធွားឌួងឆៃដែលមានសម្រោះស្រស់ស្អាតនិងពូកែធ្វើចំនួនទៀតនោះកាលពីពេលថ្មីថ្មីនេះបច្ចិមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយលោកជុំទៀវបានប្រកាសលែងលះគ្នាជាមួយនឹងលោកអកញ្ញាឌួងឆៃដោយឡែកនៅថ្ងៃទី16ខែធ្នូលោកជុំទៀវដេតម៉ាលីណាក៏បានទម្លាយអារម្មណ៍មួយទៀតដែរថា ខ្ញុំមិនស្ដាយក្រោយនឹងអតីតកាលប៉ុន្តែខ្ញុំស្ដាយពេលវេលាដែលចំណាយទៅលើមនុស្សខុសអ្នកដតីមើលមុខអ្នកជាមនុស្សបែបណាវាមិនសំខាន់ទេអាយុដែលសំខាន់អ្នកធ្វើខ្លួនបែបណាឲ្យគេមើលពេលខ្លះហត់នឿយណាស់តែមិនអាចឈប់បានទេព្រោះខ្លួនឯងគឺត្រូវពឹងលើខ្លួនឯង យ ch ៉ាងណាមិញមហាជនជាច្រើនរងចាំមើលការបង្ហោះសាររបស់លោកអុកញ៉ាដួងឆាយផងដែរថាតើលោកអុកញ៉ានឹងបង្ហាញអារម្មណ៍បែបណាបន្ទាប់ពីមានរឿងនេះកើតឡើងដោយឡែកកាលពីម្សិលមិញនេះលោកអុកញ៉ាក៏បានបង្ហោះសារនៅលើកណេនៃ Facebook របស់ខ្លួនថារីករាយថ្ងៃកំណើតរបស់ខ្ញុំពូមិញបងប្អូនមានពាក្យជូនពរខ្ញុំតិបានសូមអរគុណ ពូមីងបងប្អូនទាំងអស់គ្នាចំពោះការស្រឡាញ់រອບអានកណ្ដងមករហូតមកណា Happy Birthday to me ពេលពលលៀននឹងបកស្រាយអ្វីៗគ្រប់យ៉ាងភាពអ umnat អត់ធមុនស្ងប់ស្ងាត់គឺល្អបំផុតឌួងឆាយចានេះគឺជាសាររបស់លោកអុកញ៉ាឌួងឆាយបន្តពីមានរឿងល្បីក៏ក្រើកបណ្ដាញសង្គមដែលភរិយារបស់លោកបងហោះសាថាលេងលះគ្នាជាមួយនឹងលោកអុកញ៉ា យ៉ាងណាមិញសាននេះហាក់បីដូចជាបង្ហាញអំពីអារម្មណ៍របស់លោកថាសោកច្រិតនៅស្ងប់ស្ងាត់គឺល្អបំផុតដោយមិននិយាយអ្វីទាំងអស់ពេលវិលាគឺជាអ្នកបកស្រាយអ្វីៗគ្រប់យ៉ាងរឿងពុតมันដឹងបែបណានោះទេលោកអុកញ៉ាគ្រាន់តែឲ្យពេលវិលាជាអ្នកបកស្រាយអញ្ចឹងមែនតែរងចាំពេលវិលាណាមួយដែលដឹងរឿងពិនចាតើប្រិមិតយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ តេតងនឹងព័ត៌មាននេះដែរសូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា